បាទជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់គ្នាហើយខ្ញុំបាទកំឆៃថ្ងៃនេះផងដែរគឺខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងចន្ទទីដែលបានប្រើជាមួយជី transform របស់យើងនៅឯស្រុកកន្លងវែងខេត្តឧត្តរមានជ័យបាទដើម្បីមកខាត់ពេលយូរសូមកន្លិចមកជួបជាមួយនឹងលោកពូនិងអ្នកមីងដែលជាម្ចាស់ការផ្ទាល់តែម្ដងបាទជាសួរពូចាបាទជាសួរមីងបាទហើយនេះគឺគាត់ជាម្ចាស់ការតែម្ដងហើយពូមីងអានេះចន្ទទីយើងបានប្រើជាមួយជី transform យើងណាពូណាចាបាទហើយឥឡូវនិយាយពីអារម្មណ៍ពិតនៅពេលដែលពូនិងមីងក្រោយពីឃើញលទ្ធផលបែបនេះក្រោយពីប្រើជី transform តើគិតមានអារម្មណ៍បែបណាដែរពូមីងអូយមានអារម្មណ៍ថាសប្បាយចិត្តណាស់លោកគ្រូបាទបានប្រើជី transform ហ្នឹងមានអារម្មណ៍ថាសប្បាយចិត្តណាស់ពេលគាត់បាញ់រួចអីចឹងថ្ងៃពីថ្ងៃចឹងខ្ញុំមកលបមើលរហូតដើរមើលល្ងាចដើរអីហ្នឹងដើរមើលរហូតបាទហើយរហូតដល់លទ្ធផលឥឡូវគឺយើងចេញជាស្ដាប់ចេញជាផ្លែជាផ្កាមកហើយបាទឃើញថាតំបើមមែនតើចាចិត្តបានលុយខ្លាំងណាស់ហើយនេះអាយុប៉ុន្មានដែរពី6ឆ្នាំចាហើយបាញ់ transform យើងបានប្រហែលដងបាញ់ថាជា5វគ្គណា5វគ្គណាបាទបាញ់ transform បាន5វគ្គហើយអាទី1បានប៉ុន្មានវគ្គទី1តាម្ដងហើយអាទី1បាញ់បានម្ដងបាទរួមនេះខ្ញុំពេលវេលាខ្លីដល់ខែយើងបាញ់អត់មានឱកាសហ្នឹងខ្ញុំបាញ់ចូលខែ11ហើយហ្នឹងខ្ញុំបាញ់បោកបណ្ដោយបាទបាញ់បោកតែម្ដងហើយបោកម្ដងខ្ញុំដកបាញ់តានេះរហូតអូបាញ់តាគ្រប់អញ្ចឹងមានន័យថាពូបាញ់ឲ្យខៀវម្ដងបន្ទាប់មកបាញ់បោកម្ដងទៀតបាញ់បោកម្ដងហ្នឹងបាញ់បោកទៀតបាទអើខ្ញុំបោកហ្មងពួកអីមើលបន្ទាប់ពីបោកមួយវគ្គហ្នឹងទៅក៏លឹងសុបក្រោយអូខេបាទហើយនេះការចេញក្តិតរបស់វាពូគិតថាយ៉ាងម៉េចដែរពូនេះគូមើលទៅល្អខ្ញុំលួចមើលរហូតមើលទៅចេញមកខ្លាអញ្ចឹងដល់ពីណាបាញ់ថ្ងៃគាត់ថាខ្ញុំជួនកាលខ្ញុំបាញ់អត់មានសល់អត់ទេខ្ញុំបាញ់សុតឆ្នាំហ្នឹងហ្មងដល់ពេលវាសល់អត់ចឹងខ្ញុំចេះលាយទៅបាទបើវគ្គណាឡើយខ្ញុំបាញ់តាមសុតបាញ់សុតសុបាយចិត្តទៅស្អីព្រោះអត់មានជាតិពុលបាទអត់ប៉ះពាល់សុខភាពពូនេះបាញ់អាកូនទីយោម៉ែវាទូជីយោបាទសុបាយចិត្តចុងក្រេវបាទនេះដោយសារអីដោយសារស្រឡាញ់អានៃកំណែតយើងមើលទ្រឹស្ដីរបស់តែកាលមកមើលមានសាច់អត់រៀនអញ្ចឹងទៅខ្ញុំក៏លាយដែរបាទតែប្រហែលខ្ញុំទួយកបានថាវាល្អមែនគូយើងលេងតិចវាពូនិយាយទៅតាមពូផលិតមើលណាពូជាម្ចាស់ចំការផ្ទាល់ឃើញថានៅពេលដែលវាចេញក្តាប់ហើយចេញមកបន្តទៀតរហូតបន្តគូបន្តបាទមើលមានទៅតាមមានថាខ្ញុំចង់និយាយថាមានច្រើនមានគេថាអីនេះមេគេមុនមកអញ្ចឹងទៅបាទមានអញ្ចឹងមានកូនរបស់គេបាទកូនរបស់គេអញ្ចឹងទៅថាវាបន្តរហូតបាទអញ្ចឹងខ្ញុំសរសើរបាទចិត្តមើលថាផងមកតាប៉ុណ្ណឹងខ្ញុំមិនច្រើនទេចន្ទទីធ្លាប់ធ្វើអ្នកកាប់កោដូចគ្នាមើលថាអ្នកខ្លះចង់បាន20 30តែលទ្ធផលមិនបានកម្មទេប៉ុន្តែបើបានកម្មប៉ុណ្នេះឲ្យទាំងអស់នឹងគ្រប់ការទាំងអស់ហ្នឹងមិនដឹងទៅណាទេកាប់ដីយកដួលចន្ទទីអស់ហើយបាទនេះមិនធម្មតារហូតដល់ដួលហើយគាត់កំពុងតែពូទិញអាស័យមកមែនទេឲ្យក្មួយចាប់អាស័យឲ្យដើម្បីយកមកតុលបាទនេះធ្វើចន្ទទីរហូតដល់ទិញអាស័យកាប់មកតុលធម្មតាមិនដែលមានតែត្រេនមែនអត់តែថ្ងៃនេះនេះបើមើលចន្ទទីពូវិធីនេះមិនធម្មតាប្រើគាត់ត្រៀមរួចស្រេចព្រោះអីដោយថាមានដួលមែនអត់ពូបាទដួលបានដួល2ដើមហើយបាទដួល2ដួលច្រើនគូដួលទៀតប៉ុណ្ណាខ្ញុំអូនេះគឺគាត់ដោយសារអីយើងឃើញថាវាផ្លែរហូតដល់ដួលអញ្ចឹងក៏បានត្រៀមជាការស្រេចគឺត្រៀមអាស័យដើម្បីមកចងការពារការដួលបាទអញ្ចឹងពូជួយដើរទៅបង្ហាញកន្លែងផ្សេងដើមផ្សេងមេឃផ្សេងគីឡូគេថាយើងធ្វើវីដេអូហ្នឹងហើយប្លប់គេអញ្ចឹងណាបាទនេះពូមីងជួយមើលមកពូចាប់ចៃឲ្យមើលជួយឲ្យនេះឃើញទេបាទសូមឲ្យថាគាត់ប្លប់ឃើញទេបាទផ្លែមែនតើបាទនេះអត់មានប្រហុកទេផ្លែរបស់គេមែនគ្រប់មែនគូនេះមែនទេបាទហើយចាប់លើវាផ្លែចឹងអស់ហើយបាទតែបងប្អូនយើងមើលបាទផ្កាទេមិនមែនកាសោបមករូបភពនេះទេមិនមែនយកមករួមគ្នាទេតែវាមកតងនឹងបណ្ដោយមកតងនេះមកតងបាទនេះនេះកូនវាពូចាប់មកទេពីពោមកទុនអស់លេងតែម្ដងនេះមកយកជាមួយវិញផងឬថាសត្វអត់មួយចឹងបាទនេះមកចេញអារម្មណ៍បន្តិចមកបាទអូខេគាត់នេះអត់មានកុហកទេខ្ញុំប្រើជីហ្នឹងជី transform ហ្នឹងបាទ
នេះមិញសบายចិត្តណាស់ទេនេះដាក់ឆ្ងាញ់នៅសบายដែរលូទៅយកងត់មកយកយកខ្ញុំអត់ឲ្យទៅព្រឹកអាំងមកចកាមិនការពីមឈ្នះទៀតព្រោះបាក់ដួលម៉ែដាក់ម៉ែយះម៉ែអស់បាទនេះមកមើលទៅនេះទៀតពុះនេះបាទនិយាយទៅបាច់នឹងគឺទៅតែគ្រប់ដើមតែម្ដងបាទពុះនិយាយទៅបើទៅជា2ឆ្នាំមុនមិនបញ្ហាអីអត់ទេបញ្ហាដែលជួបភាគច្រើនតាមពិតទៅគ្រូជួបបញ្ហាបើយើងប្រើឆ្នាំខ្ញុំចង់និយាយពីដើមទីមកណាបាទពីខ្ញុំប៉ុណ្ណឹងមកប្រឈមមុខហើយបាទចង់និយាយប្រឈមមុខថាបើដំណាក់កាលហ្នឹងលក្ខណៈអាកាសធាតុប្រែប្រួលអញ្ចឹងប្រហែលជាអាចថាបើ10ទេវានៅ5បើឲ្យនៅ5ក៏មិនបាន5ផងឧទាហរណ៍ណាគ្រូបាទតែយើងមិននិយាយទេចង់ថាឧទាហរណ៍ថាវាអញ្ចឹងចុះបាទតែឥឡូវនេះវាអាកាសធាតុបម្រែបម្រួលប៉ុណ្ណឹងវាអាចធន់ប៉ុណ្ណឹងចង់ថាមុនភ្លៀងខ្លាំងហើយមកភ្លៀងហើយភ្លៀងខ្លាំងទីប៉ុន្តែអង្គុយមើលអត់មានបម្រែបម្រួលទេបាទចង់ថាអាកាសធាតុប្រែប្រួលតែដោយថាថ្នាំនោះវាស្មអាកាសធាតុនេះវាជួយឲ្យចន្ទទីវាអញ្ចឹងมันធ្វើឲ្យរុះរយហើយมันរុះរយបាទជំរុញឲ្យចាញ់ថាបាទជំរុញថារុះរយមែនប៉ុន្តែរុះតិចចេះថាអាចជំរុញតិចហើយមិនថាប៉ុណ្ណឹងនេះវាចង់មានន័យថាអាធំមកវគ្គមកជំរុញឲ្យចាញ់អាទុយមកទៀតហើយមើលដូចជាអានេះការអបរបស់វាទៀតបាទមានការអបបាទនេះតងនេះតានេះការអបរបស់វាទៀតបាទអបហើយមានអាអបទៀតអានេះមើលមកពូចេញហ្នឹងទៀតនេះមកមើលពូជួយអធិប្បាយអាមួយនេះមួយមានតូចមានធំប៉ុន្តែមានខ្ញុំចង់ថាលក្ខណៈចន្ទទីគេខ្លះគេប្រើជីខ្លះខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំមិននិយាយទេប៉ុន្តែថាវាមិនអាចអញ្ចឹងទេនិយាយចំទៅមិនអាចអញ្ចឹងទេគ្រូបាទពិសោធន៍ពូធ្វើមកឆ្នាំខ្ញុំឆ្លងកាត់ប្រហែលឆ្នាំអានេះចន្ទទីនេះអាធំចូលqua6ឆ្នាំគ្រូប៉ុន្តែមិនអញ្ចឹងទេបាទនេះអញ្ចឹងដោយសារអីមើលទៅមានធំមានតូចក៏ល្អតែសារតូចអាធំតែសារតូចបានបាទតែសារតូចអាតូចតែសារការទៀតការនៅល្អរហូតបាទនេះមិនមែននិយាយទៅនេះតរហូតនេះបាទដល់រែកមកពូជួយមកនេះមើលបាត់ជាមិនធម្មតាមែននេះតូចដឹងតែយ៉ាងតូចប៉ុន្តែនៅបាទនេះបាទរុយនៅអាតូចមកបន្តរហូតនេះតូចមកភេតាមក្រោយហ្នឹងហើយផ្កាក៏នៅល្អដែរផ្កានេះអាចមកទៀតបាទប៉ុន្តែចន្ទទីមិនចង់ឲ្យបានច្រើនដល់10លើ20ទេឲ្យតែបានចាប់ពី5ឡើងទៅបាទ5ហ្នឹងឲ្យតែកាន់គ្រប់មេឃគ្រប់ផ្កាហ្នឹងមិនដឹងប៉ុណ្ណាគ្រូព្រោះវាផ្កាច្រើនបាទបាទមើល